vàថ្ងៃនេះខ្ញុំណែនាំបង្ហាញពីការតេស្តទឹកនោមផ្ទៃពោះយើងធ្វើម៉េចយើងដឹងថាយើងមានផ្ទៃពោះហើយតេស្តទឹកនោមហ្នឹងប្រើម៉េចយើងត្រូវដាក់ទឹកនោមម៉េចកុំឲ្យខ្វះកុំឲ្យខាតហើយកុំឲ្យយើងពិបាកណាអញ្ចឹងអានេះតេស្តសម្រាប់ផលិតផ្ទៃពោះហ្នឹងយើងរកទិញនៅណាក៏បានដែរនៅប៉ាម៉ាស៊ីយើងប្រាប់គេទៅតែតេស្តទឹកនោមផលិតផ្ទៃពោះអញ្ចឹងទៅគេដឹងហើយណាគេឲ្យយើងឯងហើយយើងមើលតេស្តហ្នឹងទៅវាដាក់រូបទង់ជាតិអាមេរិកប៉ុន្តែអាសាអក្សរក្រោយនេះមិនមែនជាអក្សរអង់គ្លេសទេណាអញ្ចឹងយើងបើកនៅក្នុងប្រអប់ហ្នឹងវាមានតេស្តនឹងមួយហើយនឹងមានកំប៉ុងសម្រាប់ដាក់ទឹកនោមណាកំប៉ុងសម្រាប់ដាក់ទឹកនោមហ្នឹងយើងបត់ជើងចូលទៅក្នុងហ្នឹងចឹងក្នុងហ្នឹងទៅហើយចាំយើងដាក់តេស្តនឹងចូលហើយយើងមើលតេស្តនៅក្នុងហ្នឹងអានេះអត់ប្រយោជន៍ទេអានេះយើងបាច់នេះទេយើងចោលទៅអញ្ចឹងយើងមើលនេះយើងមើលអាខៀវនេះសញ្ញាដូចទឹកហ្នឹងអាហ្នឹងយើងត្រូវដាក់វាចូលទៅក្នុងទឹកនោមណាហើយអាសញ្ញាព្រួញពីរនេះគឺដាក់ដល់កម្រិតទឹកនោមដាក់ដល់ត្រឹមហ្នឹងណាបើយើងអត់ដាក់ដល់ហ្នឹងទេវា error ហើយបើយើងដាក់លើសពីហ្នឹងក៏អត់ត្រឹមត្រូវដែរណាអញ្ចឹងយើងទៅបត់ជើងសិនព្រោះយើងបត់ជើងហើយយើងបានទឹកនោមយើងហើយអញ្ចឹងយើងដាក់ទឹកនោមនឹងដាក់អាតេស្តនឹងចូលកុំឲ្យលិចអាសញ្ញាព្រួញហ្នឹងនិយាយរួមណាអញ្ចឹងយើងដាក់មិនដាក់កុំឲ្យលិចអាសញ្ញាព្រួញហ្នឹងហើយមួយទៀតក្នុងតេស្តហ្នឹងយើងត្រូវចាំរយៈពេល3ទៅ5នាទីណាយើងត្រូវចាំរយៈពេល3ទៅ5នាទីហើយតេស្តហ្នឹងយើងធ្វើពេលណាក៏បានដែរផឹកក៏បានល្ងាចក៏បានថ្ងៃក៏បានដែរយើងធ្វើវាហើយពេលណាយើងបាត់រដូវយើងគួរធ្វើទៅបើសិនជាមិនអញ្ចឹងទេជួនកាលយើងមានកូនហើយអត់ដឹងខ្លួនហើយយើងលេបថ្នាំលេបអីផ្សេងអញ្ចឹងណាហើយអត់អីតេស្តហ្នឹងការទុកដាក់វាអត់ចាំបាច់ធ្វើការត្រជាក់ចាំបាច់ធ្វើការអីទេណាអញ្ចឹងយើងចាំរយៈពេលប្រហែលជា3នាទីទៅណាពេលដល់3នាទីវានឹងចេញលទ្ធផលមកហើយអញ្ចឹងហើយយើងចាំមើលលទ្ធផលទាំងអស់គ្នាថាវាពោឬក៏វាមានកូនឬក៏អត់មានកូនអញ្ចឹងណាអញ្ចឹងហើយយើងគេដាក់ technology របស់សហរដ្ឋអាមេរិកនៅអានេះជាគុណភាពរបស់សហរដ្ឋអាមេរិកអញ្ចឹងយើងងាយស្រួលទេអញ្ចឹងយើងមើលអានេះវា3នាទីជាងហើយវាអត់ទាន់ចេញអីទេអញ្ចឹងលទ្ធផលតេស្តហ្នឹងយើងមើលបើសិនណាជាវាចេញក្រហម2អញ្ចឹងណាចេញក្រហម2ឆ្នូតអញ្ចឹងគឺមានន័យថាយើងមានកូនហើយតែបើសិនណាជាវាចេញតែឆ្នូតមួយឆ្នូតទេអាហ្នឹងបានន័យថាយើងអត់មានកូនទេហើយបើសិនណាជាអត់ចេញអីសោះបានន័យថាប្រដាប់មើលទឹកនោមហ្នឹងវាខូចហើយវាគុណភាពវាខូចហើយណាអញ្ចឹងបើសិនជា2អាហ្នឹងមានកូនបើ1អត់កូននេះណាហើយបើសិនជាអត់សោះអាហ្នឹង
តែនឹងខូចចឹងតើទិញតែថ្មីណាហើយយើងមកមើលមកបាទចិត្តបាទអញ្ចឹងគឺអត់មានទេលទ្ធផលហ្នឹងណាអញ្ចឹងយើងអាចមើលនៅពេលក្រោយទៀតបានអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងសូមអរគុណ